មិនគួរឲ្យជឿទេបងប្អូនមកទស្សនាចំណុចត្រង់នេះមេស៊ីបានបន្តបាល់យ៉ាងស្អាតទៅឲ្យអឹមបាប៉េប៉ុន្តែមួយស្មើជាមួយអ្នកចាំទីអឹមបាប៉េបែរជាសុទ្ធបាញ់ចាប់ទៅលើឯណោះវិញ។ នៅក្នុងការប្រកួតនៃក្របខ័ណ្ឌលីកអងកាលពីយប់មិញនេះ Paris Saint-Germain បាទសឹងតែមានឱកាសរកគ្រាប់បាល់តាមស្មើក្រុមបារ៉ែននេះទៅហើយបន្ទាប់ពីគីលីនអេបាប៉េបានមានឱកាសដាច់មួយស្មើជាមួយអ្នកចាំទីប៉ុន្តែចុងក្រោយរូគេបែរជាសុទ្ធឡើងទៅលើឯណោះវិញ។ នៅក្នុងការប្រកួតសប្តាហ៍ទី19នៃក្របខ័ណ្ឌលីកអងក្រុមភ្ញៀវ Paris Saint-Germain បានរំបរាជ័យក្រុមធ្វើជើង Rennes ដោយលទ្ធផល1-0យ៉ាងណាមិញនៅក្នុងការប្រកួតនោះបាទ PSG បាទសឹងតែមានឱកាសរកគ្រាប់បាល់តាមស្មើទៅហើយប៉ុន្តែគីលៀនអឹមបាប៉េបាទជាខកឱកាសបាទនៅមុខទីរបស់ក្រុម Rennes នៅវគ្គទី2ក្រោយបញ្ជូនបាល់យ៉ាងស្អាតពីលីនែមេស៊ីប៉ុន្តែចុងក្រោយគេសុទ្ធបាញ់ចាប់ទៅលើឯនោះវិញ។ បាទពិតជាសោកស្ដាយមែនទែនឱកាសនៃគ្រាប់បាល់តាមស្មើយប់មិញរបស់អឹមបាប៉េក៏បាទអឹមបាប៉េធ្វើឲ្យខូចបាល់បាទសុទ្ធឡើងទៅខាងលើទៅហើយបាទគួរឲ្យស្ដាយ។ បាទអញ្ចឹងយប់មិញមិនដឹងថាបងប្អូនយើងណាខ្លះសៀងទេបាទរសារប៉ារីហើយក៏បាត់បង់3ពិន្ទុទៅឲ្យក្រុមម្ចាស់ផ្ទះរ៉េណេសតែម្ដង។ ចឹងអត់មានតែប៉ុណ្នេះទេបាទយើងក៏អរគុណច្រើនបងប្អូនដែលទស្សនាចាំជួបគ្នាវីដេអូក្រោយសាជាថ្មី។